Đấy cái line dơn á chỉ bắt trên cái dơn chỉ 10 lan 2S dơn miền Phi 2S chran á cái mà tôi đăng hắn ấy bàn tay á bạch lá thôi để bỏ vì hot á vì du áแบบPhi ăn sâu đăng ăn sâu khơi anh đang dơn thôi khuôn ấy á dơn anh đang pi đai thôi đai mai á thôi đai khuôn ấy nó chẳng Việt hot á sao mà Việt đó anh lão đưa ok Hello បងប្អូនជំរាបសួរទាំងអស់គ្នាខ្ញុំឈ្មោះ Bastian ខ្ញុំម្ចាស់ហាងហ្នឹងដែរណាហាងហ្នឹងមានម្ចាស់4នាក់ថ្ងៃហ្នឹងគេបងខំខ្ញុំនិយាយនៅមុខកាមេរ៉ាណាពីព្រោះគេចង់បងប្អូនស្គាល់ខ្ញុំដែរអញ្ចឹងថ្ងៃហ្នឹងយើងទៅមើលខ្លះឥឡូវយើងមានអីធ្វើកន្លែងយើងណាមានឡានឥឡូវមានឡាន5ណាតែរាល់ថ្ងៃមានឡានចូលចេញអញ្ចឹងតាមខ្ញុំមកមើលណាប៊ុនថងខ្ញុំនេះបងប្អូនស្គាល់ប៊ុនថងហើយប៊ុនថងមាត់ភ័ក្រខ្ញុំ15ឆ្នាំហើយអញ្ចឹងកុំប្រកាន់ពេកបើខ្ញុំប្រអាប់គាត់មកវាយើងស្គាល់គ្នាយូរហើយប្រកាន់ទេឥឡូវយើងមាន Mercedes មួយគេធ្វើអីតិចតួចអញ្ចឹងបងសុំប្រាប់ខ្ញុំបានធ្វើអីគេខ្លះជាមួយឡានហ្នឹងចំពោះឡាន Mercedes ស៊េរីចាស់មួយនេះគឺដំបងឡាយឡានគាត់ហ្នឹងគឺពណ៌ទឹកដោះគោក្រោយមកទៀតមកគាត់បានយកមកដល់ហាងយើងហ្នឹងគាត់ចង់ឲ្យយើងបដូរពណ៌ឲ្យគាត់ហ្នឹងហើយគាត់បដូរពណ៌ខ្មៅឲ្យឡាយជាមួយនឹងពណ៌ការ៉ុតអញ្ចឹងឡានហ្នឹងគឺយើងហាយរហូតដល់ 90% ឡាននេះស្បែកពូកនេះអីពីមុនគឺពណ៌ទឹកដោះគោទាំងអស់អញ្ចឹងណាហើយខាងដំបូលហ្នឹងដូចគ្នាដែរមួយពីមុនខ្ញុំអង្គុយនៅក្នុងមួយខ្ញុំជឿចិត្តមែនណាដំបូលវាស្អាតណាស់វាមានតម្លៃណាវាខ្មៅប៉ុន្តែវាមានតម្លៃដែលយើងនៅ lounge នៅកន្លែងសិនតាគៀមានគុណភាពខ្ពស់អាហ្នឹងដំបូលស្អាតហ្នឹងហើយតពេលធ្វើហើយស្អាតហើយបងហ្នឹងឡានហ្នឹងវាជិតហើយមែនតើហើយចូលនិយាយរួមទៅយើងនៅសល់តែដូចកាមេរ៉ាហ្នឹងមួយទៀតទេហើយជាមួយចកូននេះដូចគ្នាដែរវាអត់ស្តៀងគ្នាបាទអត់ស្តៀងគ្នាទេបើសិនជាដាក់កាមេរ៉ាទៀតមកលាទៅក្រូចទេគឺស្អាតខ្លាំងមែនតើដូចចកូននេះដូចគ្នាដែរគឺយើងដេរថ្មីសាមើលវាល្អណាស់ឥឡូវឌឺអូខេបងចង់ដឹងអីអាហ្នឹងដែរអត់ទេហ្នឹងដូរតិចតួចវាអត់មានអីធ្វើច្រើនតែកន្លែងយើងច្បាស់ជាងគេយើងជាមួយឡាន 2S យើងមានភ្ញៀវ 2S ច្រើនណាខ្ញុំអត់ទៅដឹងថាអីប៉ុន្តែមនុស្សមាន 2S គេចាប់អារម្មណ៍កន្លែងយើងច្រើនអញ្ចឹងយើងមានឡានភ្ញៀវអញ្ចឹងច្រើនអញ្ចឹងបងភ្ញៀវហ្នឹងគាត់ចង់បានអីគេខ្លះគាត់មានខ្ញុំគិតគាត់ order តាម set យើងមាន set 3បាទអញ្ចឹងគាត់យក set គេហៅវាសំទោសអាហ្នឹងការងារគាត់ហ្នឹងហើយហ្នឹងយើង set plus ហ្នឹង set plus ហ្នឹងហើយវាមានអីគេខ្លះគេធ្វើអីគេខ្លះឡាននេះគឺគាត់ធ្វើការក្រោលបាតហើយនឹង decor ទាំងចាំងហើយនឹងគាត់ decor ដបូលប៉ុន្តែពិសេសមួយគឺត្រង់ថាគាត់ប្លែកគាត់ចង់បាន decor ទៅលើដបូលស៊ីនរបស់គាត់តាមធម្មតាគឺយើងយកដបូលលើចុះអស់ហើយយើង decor ជាមួយនឹងឈើដាក់ឡាយអីផ្សេងគឺយើង decor ដោយឈើមកតាំងចាំងអីប៉ុន្តែជាក់ស្ដែងឡានគាត់នេះគឺយើងធ្វើ decor ចាំងបិទចាំងឡាយចាំងអីគឺយើងធ្វើទៅលើចាំងស៊ីនរបស់វាហើយយើង decor ទៅលើដបូលស៊ីនដូចគ្នាហើយចំពោះការ decor លើដបូលស៊ីនវាអត់ខុសពីការ decor ជាមួយឈើដែរគឺវាស្អាតដូចគ្នាទីទៀតយើងឃើញការ decor ទៅលើដបូលស៊ីនតែវាស្អាតប៉ុណ្ណាហ្នឹងសំទោសបងខ្ញុំចង់សួរមួយអំពីដបូលបងដំបងប្រាប់ខ្ញុំបែបខ្លះធ្វើដបូលវាហត់វាយូរแบบភ្ញៀវអត់សូវដឹងអត់សូវឃើញគេគិតដបូលហ្នឹងស្អាតប៉ុណ្ណឹងហើយប៉ុន្តែយើងហត់ធ្វើវាហត់អីយើងហត់ពីអីអូខេចំពោះការដែលហេតុអីបានយើងធ្វើដបូលទៅវាមានការហត់ហើយវាមានភាពលំបាកស្មុគស្មាញច្រើនគឺដោយសារតែដបូលហ្នឹងភាគច្រើនគឺយើងមានការឡាយច្រើនយើងកាត់ឡាយវាយកម៉ូដយកអីវាអញ្ចឹងវាទូចបាទវាទូចហ្នឹងហើយណាមួយការបិទអីហ្នឹងតាមឡាយគឺវាត្រូវការចិត្តចង់លំអិតវាខ្លាំងមែនតើបានយើងធ្វើឲ្យការងារហ្នឹងវាស្អាតមនុស្សខ្លះគេបើគេប្រៀបធៀបគេទៅកន្លែងផ្សេងគេថាអូខ្ញុំឃើញណែឯងថ្លៃជាង200 300ថ្លៃជាងកន្លែងផ្សេងតែបងឯងបញ្យល់គេអាហ្នឹងយើងធ្វើខ្លួនឯងយើងអាហ្នឹងពីដៃបាទធ្វើដៃខ្មែរវាធ្វើដៃខ្លួនឯងអញ្ចឹងវាហត់តែសំខាន់យើងចេះធ្វើវាតាមអារម្មណ៍ភ្ញៀវបាទខ្ញុំលឺរហូតអំពីបងឯងនិយាយជាមួយភ្ញៀវតាម Messenger តាម Telegram បងឯងសុំគេសុំផ្ញើរូបមកអំពីឡានខ្លួនឯងអញ្ចឹងខ្ញុំដឹងប៉ុន្តែប្រហែលជាភ្ញៀវខ្លះគេអត់ដឹងថាអីយើងសុំគេផ្ញើរូបឲ្យយើងមួយទៀតភ្ញៀវអារម្មណ៍របស់ភ្ញៀវគាត់គិតផ្សេងពីយើងព្រោះគាត់គិតថាបើសិនជាឡានគាត់យកមកហ្នឹងគឺត្រូវរៀបចំឲ្យខ្លះអញ្ចឹងដូច្នេះហើយបានយើងធ្វើការឲ្យងាយស្រួលគឺត្រូវការគាត់ផ្ញើឧបត្ថម្ភឲ្យយើងមកស្រួលយើងរៀបចំថាឥឡូវឡានគាត់ត្រូវដាក់កៅអីបានប្រហែលគូហើយទុក space កន្លែងផ្សេងទៀតត្រូវធ្វើជាបន្ទប់ទឹកឬក៏បន្ទប់គេងឬ
ក៏ជាសាឡុងដើម្បីយើងរៀបចំຂະຫນາດឲ្យគាត់មើលបានគាត់ដឹងថាអូឡានគាត់ដាក់បានប៉ុណ្ណេះវាទៅលាយស្រួលដាក់ច្រើនពេកទៅវាជាអៀត អាហ្នឹង high pearl ដែរអំពីភ្ញៀវសួរយើងគេសួរតាក្លេវាអស់ម៉ានគេឃើញវីដេអូអញ្ចឹងគេសួរភ្លាមអស់ម៉ានតែយើងពិបាកឆ្លើយពីព្រោះយើងអត់សូវដឹងអំពីចិត្តគេយើងចេះធ្វើច្រើនយើងមាន set យើងចេះប្រាប់តម្លៃ set ហ្នឹងចេះប្រាប់ហ្នឹងហើយ ប៉ុន្តែមនុស្សភ្ញៀវច្រើនគេមានគំនិតខ្លួនឯង បាទវាអញ្ចឹងបងតើតងជាមួយនឹងភ្ញៀវដែលគាត់ចង់ដឹងយើងអាចប្រាប់គាត់បានដូចជាបិទជញ្ជាំងធម្មតាមួយទៀតដែលគាត់អញ្ចឹងជា VIP បិទដបូលធម្មតាឬក៏ពីគាត់ទៅជាដបូល VIP អានេះយើងស្រួលប្រាប់ទេប៉ុន្តែមួយទៀតគឺតាក់ទងជាមួយនឹងកៅអីគឺយើងទិញមកពីក្រៅអញ្ចឹងវាតម្លៃវាផ្សេងគ្នាភ្ញៀវខ្លះគាត់ចង់ដាក់1គូភ្ញៀវខ្លះគាត់ចង់ដាក់រហូតដល់3គូ អូខ្ញុំខ្លួនឯងណាឥឡូវនេះខ្ញុំធ្វើឡានខ្ញុំដែរខ្ញុំទិញឡានឥឡូវខ្ញុំធ្វើទីកជាមួយឡានខ្លួនឯងអញ្ចឹងខ្ញុំមើលតាមគេថាដូចសេផៅឲ្យសេផៅឲ្យមើលទៅមកគាត់វល់មុខមានកៅអីអត់ដឹងខ្ញុំអត់ដឹងយកមួយណាខ្លួនឯងអត់ដឹងដែរអូខេ នឹងបងមានអីទៀត ចង់ទេជាមួយឡានហ្នឹងប៉ុណ្ណឹងហើយឥឡូវខ្ញុំចង់មើលឡានហ្នឹង បាន ឡានហ្នឹងខ្ញុំអត់ធ្លាប់ឃើញហ្នឹងវាដែលខ្ញុំឃើញវាម្ដងខ្ញុំឃើញឡានហ្នឹងខ្ញុំមកថ្ងៃក្រោយខ្ញុំមកមើលម្ដងទៀតបាត់ដបូល បាទ ឥឡូវអស់លេងអត់អីវិញចឹង អូខេឡាននេះតាមពិតទៅគាត់ភ្ញៀវដែលគាត់តាក់ទងយើងតាម page ហើយគាត់ call ផងគាត់តាម page ផងគាត់គិតច្រើនណាគាត់បារម្ភច្រើនថាយើងអាចធ្វើបានអត់អញ្ចឹងគាត់ត្រូវទៅស៊ូហើយស៊ូទៀតណាយើងបញ្យល់ពេលឲ្យគាត់ការនិយាយរបស់យើងទៅគាត់ថាបើឡានខ្ញុំឧទាហរណ៍បើខ្ញុំអត់សូវមានច្រើនដូចអត់មានលុយច្រើនយើងបារម្ភអំពីគេធ្វើខុស ហ្នឹងហើយភ្ញៀវក៏គិតថាអូប្រហែលជាធ្វើបានដូចចិត្តគាត់អត់ខ្ញុំថាបងអត់អីទេអ្វីដែលបងចង់បានឲ្យតែប្រាប់ខ្ញុំមកខ្ញុំធ្វើបានអត់អីទេខ្ញុំនិយាយអញ្ចឹងព្រោះដោយសារអី High Art នេះគឺជា High Art ដែលសេរីចាស់អញ្ចឹងការដែលលក់កាហ្វេគាត់ថាគាត់បើសិនជាអត់ដបូលនៅទៀតអញ្ចឹងគឺគាត់ពិបាកលក់គាត់នឹងអង្គុយលក់វាដែលលក់ជាគង់លក់ឬក៏គាត់អង្គុយអោនអញ្ចឹងណាអញ្ចឹងគាត់ថាសុំឲ្យយើងជួយឆ្នៃគាត់ថាលើកដបូលទៅលើបន្តិចដើម្បីគាត់ងាយស្រួលក្នុងការលក់អញ្ចឹងណា អញ្ចឹងអូខេឡានហ្នឹងហើយទៅមើលឡានផ្សេងឥឡូវនេះយើងមានឡានប៉ូលីសមួយនៅក្នុងយើងធ្វើគេខ្លះមក ឡាននេះគឺយើងត្រូវរៀបចំឲ្យគាត់មានប្រភេទជាការិយាល័យចល័តមានតុប្រជុំមានបំពាក់ computer ដើម្បីធ្វើងាយធ្វើការនៅតាមបណ្ដាខេត្តផ្សេងៗដែលមិនបាច់ចាំទៅហូតែលទេគឺយើងធ្វើការតាមផ្លូវបាន ឡានហ្នឹងមានអីគេខ្លះមក ចំពោះឡាននេះគឺឡានក្រុងយើងកែទៅខែគេងតាមធម្មតាមាន40កម្មកៅអីប៉ុន្តែយើងត្រូវកែទៅជាខែគេងវាលើបាន34កៅអីទេធ្វើខែគេងយប់អញ្ចឹងវាងាយស្រួលមែនតើសម្រាប់តែភ្ញៀវគាត់ហេតុអីគេត្រូវការធ្វើកែខែគេងច្រើនដោយសារតែឥឡូវហ្នឹងមានបណ្ដាក្រុមហ៊ុនមួយចំនួនគាត់គិតទៅដល់បងប្អូនដែលគាត់ធ្វើដំណើរទៅតាមបណ្ដាខេត្តអញ្ចឹងគាត់ត្រូវការគេងយប់ទឹកឡើងទៅគាត់អាចធ្វើការបានមកគាត់អត់បាច់ចំណាយពេលក្នុងការដេកនៅតាមសហគមន៍ ឡានក្រុងយើងធ្លាប់ធ្វើច្រើនហើយច្រើនគ្រឿងបាទណែយើងមានប័ណ្ណពិសោធន៍ពីឡានក្រុងច្រើនប៉ុន្តែឥឡូវណាតាម page មាន High S ច្រើនចាប់ផ្ដើមកន្លែងយើង High S ហ្នឹងហើយ High S ច្រើនមួយខ្ញុំចង់និយាយពាក្យមួយអំពី page យើងខ្ញុំចង់អរគុណបងប្អូនទាំងអស់ពីព្រោះកន្លះឆ្នាំមុនយើងមានបញ្ហាជាមួយ page អញ្ចឹងយើងត្រូវតែធ្វើវាថ្មីប៉ុន្តែពីមុនយើងបារម្ភយើងអត់មានអ្នក fan ដោយមុនប៉ុន្តែឥឡូវវាឡើងខ្លាំងយើងមានឥឡូវ 20000 ជាងហើយយើងចង់អរគុណថាយើងសប្បាយចិត្តអំពីទុកចិត្តយើងអំពីមើលវីដេអូយើងតាក់ទងគ្នាជាមួយយើងអរគុណច្រើនអរគុណពីចិត្តសម្រាប់ like មួយទៀតយើងសប្បាយចិត្តបានមនុស្សជួយ share ហ្នឹងពីព្រោះជួយ share មនុស្សច្រើនឃើញវាយើងសប្បាយចិត្តបើឃើញអញ្ចឹងសូមបាទចង់ជួយយើងសូមជួយ share ខ្លះ គាត់ share ច្រើនហើយបងប៉ុន្តែបន្តឲ្យគាត់ share ទៀតមែនណាជាចុងក្រោយសូមអរគុណ សូមអរគុណទាំងអស់គ្នា គ្រប់គ្រងខាងលុយស្រីទីកោយើងបាទអរគុណ